เคសួស្តីពុកម៉ែបងប្អូនទាំងគ្នាបាទថ្ងៃនេះខ្ញុំជួបជាមួយខ្ញុំបាទម្ដងទៀតហើយជាមួយទៅនឹង Mr. រដ្ឋាមនី KH បាទថ្ងៃនេះគឺខ្ញុំនឹងបង្ហាញទៅដល់បងប្អូនមួយទៀតហើយជាមួយទៅនឹង app របស់ខ្មែរយើងបាទដែលមានឈ្មោះថា Super App បាទអញ្ចឹងបងប្អូនមួយចំនួនគឺគាត់បានស្គាល់ហើយជាមួយទៅនឹង app ហ្នឹងគឺ app ហ្នឹងគឺបានចេញមកយូរដែរហើយខ្ទង់1ខែហើយជិត1ខែបងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូនដែលចឹងថ្ងៃនេះគឺខ្ញុំ review ចំពោះបងប្អូនដែលគាត់បន្តបានធ្វើការលេងណាចំពោះបងប្អូនដែលបានលេងហើយក៏បន្តនៅក្នុងការលេងជាមួយទៅនឹង app ហ្នឹងទៅបាទអញ្ចឹង app ហ្នឹងគឺយើងអាចរកលុយបានដោយរយៈការណែនាំមិត្តភ័ក្តិណាគឺយើងណែនាំមិត្តភ័ក្តិម្នាក់គឺយើងទទួលបាន400រៀលណាបងប្អូនអ្នកគ្នាបាទអញ្ចឹងចំនួនទឹកប្រាក់ចាប់ពី$15ឡើងទៅគឺយើងអាចធ្វើការដកលុយបានហើយបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងសម័យឥឡូវនេះគឺយើងគ្រាន់តែធ្វើការកាន់នៅទូរស័ព្ទដៃអូខេអញ្ចឹងខ្ញុំនឹងបង្ហាញទៅដល់បងប្អូនដែលគាត់មិនទាន់ធ្វើការលេងជាមួយទៅនឹង app មួយហ្នឹងបាទអញ្ចឹងមុនទៅដល់ការបង្ហាញសូមបងប្អូនជួយធ្វើការចុច Subscribe ជួយចុច Like ឬក៏ Comment ដើម្បីស្ថាបនាខ្ញុំបាទដើម្បីបើសិនជាខ្ញុំបាទធ្វើការនិយាយទៅមានការខុសឆ្គងឬក៏ខ្វះខាតត្រង់ចំណុចណាបងប្អូនជួយធ្វើការ Comment ដើម្បីស្ថាបនាដល់រូបខ្ញុំបាទផងបាទអញ្ចឹងយើងចូលមកកាន់ app Super App វិញបាទយើងចូលមកកាន់app របស់យើងបាទអញ្ចឹងនៅពេលដែលបងប្អូនធ្វើការចង់ធ្វើការលេងបងប្អូនអាចចូលទៅកាន់ Play Store មកបងប្អូនអ្នកគ្នាបាទបន្ទាប់មកបងប្អូនវាយពាក្យថា Super App ហ្នឹងបាទបងប្អូនអ្នកគ្នាបាទបងប្អូនវាយទាំងចឹងមកបាទ Super App បន្ទាប់មកបងប្អូនធ្វើការដំឡើងបាទធ្វើការដំឡើងទៅបាទដំឡើងមកបងប្អូននឹងគេនឹងឲ្យបងប្អូនឃើញនៅទម្រង់បែបនេះបាទគេឲ្យយើងចុចទៅពាក្យថា Hello បាទយើងចុចលើពាក្យថា Hello ទៅបងប្អូនអ្នកគ្នាបាទបន្ទាប់មកត្រង់ចំណុចនេះគឺយើងជ្រើសរើសនៅភាសាខ្មែរណាបងប្អូនអ្នកគ្នាបាទយើងជ្រើសរើសនៅភាសាខ្មែរឬក៏ភាសាអង់គ្លេសឬក៏ភាសាចិនណាអញ្ចឹងបងប្អូនអាចជ្រើសរើសតាមភាសាដែលបងប្អូនធ្វើការជ្រើសរើសនៅភាសាជាតិរបស់យើងបាទអញ្ចឹងត្រង់ចំណុចនេះគឺយើងធ្វើការដាក់នៅលេខទូរស័ព្ទណាបងប្អូនអ្នកគ្នាបាទនៅចំណុចនេះគឺយើងដាក់លេខទូរស័ព្ទបន្ទាប់ពីបងប្អូនធ្វើការដាក់លេខទូរស័ព្ទរួចហើយបងប្អូនចុចលើពាក្យថាចូលប្រើសេវាកម្មណាបងប្អូនអ្នកគ្នាបាទបន្ទាប់ពីបងប្អូនចុចលើដាក់លេខទូរស័ព្ទហើយបងប្អូនចុចលើពាក្យថាចូលប្រើសេវាកម្មបាទត្រង់ចំណុចនេះគឺបងប្អូនត្រូវតែយកលេខកូដចំនួន6ខ្ទង់ដែលក្រុមហ៊ុនបានផ្ញើទៅចូលទៅកាន់លេខទូរស័ព្ទរបស់បងប្អូនណាបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនត្រូវយកលេខ6ខ្ទង់ហ្នឹងដើម្បីធ្វើការដាក់ចូលត្រង់ចំណុចនេះដើម្បីធ្វើការបន្តទៅមុខអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះបាទអញ្ចឹងគឺថាសូមបំពេញព័ត៌មានរបស់អ្នកបាទអញ្ចឹងត្រង់ចំណុចនេះគឺយើងទៅសេបំពេញនៅឈ្មោះរបស់យើងបាទយើងបំពេញនៅនាមតកូលនាមខ្លួនបាទត្រង់ចំណុចនេះគឺជាភេទបងប្អូនភេទអីភេទប្រុសឬភេទស្រីបងប្អូនជ្រើសរើសយកទៅបាទអញ្ចឹងត្រង់ចំណុច email ត្រង់ចំណុច email បងប្អូនអាចធ្វើការដាក់បំពេញនៅ email បាទ email របស់បងប្អូនណាបងប្អូនអ្នកគ្នាបាទត្រង់ចំណុចកូដបាទកន្លែងកូដនេះបងប្អូនអ្នកគ្នាបាទគឺលេខកូដណែនាំអ្នកណែនាំណាបងប្អូនអ្នកគ្នាបាទកន្លែងនេះគឺលេខកូដអ្នកណែនាំបើសិនជាបងប្អូនមានលេខកូដអ្នកណែនាំមិត្តភ័ក្តិឬក៏មិត្តភ័ក្តិបងប្អូនដែលមានលេខកូដហើយបងប្អូនអាចយកដាក់ត្រង់ចំណុចនេះបានណាហើយឬក៏មិនទាន់មានទេបងប្អូនអាចធ្វើការដាក់ម្នាក់មួយទៅបាទបងប្អូនអ្នកគ្នាបាទលេខកូដសម្គាល់ដែលខ្ញុំបានបង្ហាញនៅលើអេក្រង់ទូរស័ព្ទហ្នឹងតែម្ដងបាទអូខេចឹងនៅពេលដែលបងប្អូនបានធ្វើការដាក់នៅលេខកូដរួចរាល់ហើយបងប្អូនចុចលើពាក្យថាចុះឈ្មោះប្រើណាបងប្អូនអ្នកគ្នាបាទចុចលើពាក្យថាចុះឈ្មោះប្រើបាទអញ្ចឹងយើងចុចលើពាក្យថាចុះឈ្មោះប្រើហើយយើងគេសួរយើងបញ្ជាក់ភាសាទៀតណាតែយើងចុះឈ្មោះតាមរយៈពីណាគេអញ្ចឹងណាបងប្អូនគ្នាបាទបើសិនជាបងប្អូនចុះឈ្មោះតាមរយៈលេខខ្ញុំគឺបងប្អូននឹងធ្វើការចេញនៅឈ្មោះខ្ញុំត្រង់ចំណុចនេះណាបងប្អូនគ្នាបាទធីរដ្ឋាត្រង់ចំណុចនេះណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនទៅចុចលើពាក្យថាបាទចុចលើបាទត្រង់ចំណុចនេះណាបងប្អូនគ្នាបាទចុចពាក្យថាបាទឬក៏ចាស់បាទអូខេអញ្ចឹងយើងនឹងចូលមកដល់កាន់ទម្រង់ app ហ្នឹងយើងតែម្ដងបាទយើងចូលមកក្នុង app ហ្នឹងតែម្ដងបាទយើងចូលមកដល់ក្នុងទម្រង់ app នេះអញ្ចឹងបងប្អូនឃើញហើយ app នេះគឺយើងគឺវាផ្សព្វផ្សាយពាណិជ្ជកម្មទៅលើរបស់ញ៉ាំណាបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនអាចធ្វើការលេខបានលុយហើយបងប្អូនអាចធ្វើការកំងអីញ៉ាំបានតាមនោះទៀតបាទមើលទៅទំនងឆ្ងាញ់ដល់បងប្អូនអ្នកគ្នាបាទអញ្ចឹងត្រង់កន្លែងនេះកន្លែងអញ្ចឹងខ្ញុំនឹងបង្ហាញដល់បងប្អូនពី option វានៅក្នុងខាងក្រោមនេះបាទអញ្ចឹងនៅទីហ្នឹងគឺនៅទំព័រដើមគឺនេះត្រង់ចំណុចនេះណាបងប្អូនគ្នាបាទកន្លែងកាបូបលុយបាទអញ្ចឹងគឺយើងនឹងឃើញត្រង់ចំណុចនេះបាទកាបូបលុយរបស់យើងបាទបើសិនជាបងប្អូនណែនាំបានច្រើនគឺលុយវានឹងចេញនៅត្រង់ចំណុចនេះណាបងប្អូនគ្នាបាទអញ្ចឹងសមតលរបស់ខ្ញុំគឺខ្ញុំមាន400រៀលបងប្អូនគ្នាបាទគឺមាន400រៀលនេះបងប្អូនឃើញហើយសាច់ប្រាក់មានសមតលភាពបាទគឺមាន400រៀលបាទគឺកាបូបរបស់ខ្ញុំបាទអញ្ចឹងបងប្អូនចូលមកដល់កន្លែង scan
ចឹងកន្លែង scan នេះគឺជាកន្លែង scan លេខកូដណាបងប្អូនគ្នាបាទបើសិនជាទូរស័ព្ទយើងនៅជិតគ្នាណាយើងអាចធ្វើការ scan កូដបានហ្នឹងហើយយើងមិនចាំបាច់ធ្វើការដាក់នៅលេខកូដបានក៏យើងមិនចាំបាច់បំពេញលេខកូដទេយើងគ្រាន់តែធ្វើការ scan កូដក៏វាចូលដែរណាបងប្អូនគ្នាបាទចឹងនៅកន្លែងនេះកន្លែងគឺកន្លែងប្រវត្តិប្រើបាទចឹងប្រវត្តិប្រើគឺយើងអត់គឺខ្ញុំអត់ទាន់មានបានប្រើអីទេបងប្អូនគ្នាបាទគឺនៅទេនេះគឺត្រង់ចំណុចនេះកន្លែងការកំណត់នេះគឺយើងការកំណត់អីផ្សេងពាក់ព័ន្ធទៅនឹងឈ្មោះពាក់ព័ន្ធទៅនឹងលេខទូរស័ព្ទនិងទិន្នន័យផ្សេងឬក៏ការដកលុយឬក៏ដាក់លុយឬក៏បងប្អូនគ្នាបាទចឹងត្រង់ចំណុចនេះគឺ$15បងប្អូនអាចធ្វើការដកលុយបានហើយបងប្អូនគ្នាបាទគឺ$15យើងអាចធ្វើការដកបានបាទចឹងត្រង់ចំណុចត្រង់នេះទៀតបាទបងប្អូនគ្នាបាទចំណុចត្រង់ពួកនេះគឺដូចជានេះគេដាក់មកតំណែងតំណងមកពួកយើងបាទគឺយើងអាចធ្វើការតំណែងតំណងទៅកាន់ admin បាទអញ្ចឹងលេខទូរស័ព្ទនេះទៅខាង admin អ្នកដែលគាត់គ្រប់គ្រង app ហ្នឹងណាបងប្អូនគ្នាបាទនេះគឺបងប្អូនមើលទៅគឺនៅក្រុមហ៊ុនគេគឺនៅភ្នំពេញនេះទេបាទអូខេអញ្ចឹងកម្មការរកលុយការសាងប្រាក់ចំណូលជាមួយទៅនឹង app ហ្នឹងគឺការណែនាំមិត្តភ័ក្តិណាបងប្អូនគ្នាបាទចឹងបើសិនជាបងប្អូនស្គាល់មិត្តភ័ក្តិច្រើនបងប្អូនអាចធ្វើការណែនាំឲ្យពួកគាត់ download app ហ្នឹងមកលេងមកបាទ download app ហ្នឹងមកលេងមកហើយយើងនឹងទទួលបានម្នាក់400រៀលណាបងប្អូនគ្នាបាទអូខេចឹងវីដេអូនេះគឺខ្ញុំបង្ហាញទៅដល់ពុកម៉ែបងប្អូនត្រឹមតែចំណុចតែប៉ុណ្ណេះទេបាទបើសិនជាខ្វះខាតអីចំណុចអីត្រង់ណាបងប្អូនជួយ recommend ផងដើម្បីស្ថាបនាដល់រូបខ្ញុំបាទនៅពេលក្រោយណាអរគុណច្រើនជួបគ្នានៅពេលក្រោយណាបាយបាយ